ដោយសារថាមានបងប្អូនគាត់ចង់ដឹងថាតើរងថ្ងៃហ្នឹងអ្នកណាគេថតអោយនឹងខ្ញុំពីព្រោះឃើញប្លង់ច្រើណដូច្នេះហើយគាត់ចង់ដឹងថាការថតរបស់នឹងខ្ញុំហ្នឹងអ្នកណាថតអោយខ្លះហើយធ្វើបែបម៉េចអ៊ីចឹងណាបងប្អូនហើយក៏មានបងប្អូនជាច្រើណក្រៃអណែកដែលតែងតែសួរនឹងខ្ញុំថាប្រើកាមេរ៉ាអីគេបងបានមកអញថតទៅឃើញវីដេអូស្អាតម្លេះអ៊ីចឹងហ្នឹងណាសាច់វីដេអូពណ៌វីដេអូអីហ្នឹងប្រើកម្មវិធីអីកាត់ដែរអញ្ចឹងថ្ងៃនេះគឺនឹងខ្ញុំមកបកស្រាយបងប្អូន កតិកទីទាំងអស់ហ្មងទៅឲ្យបងប្អូនបានឃើញបានដឹងថាបច្ចេកទេសក្នុងការថតរបស់នាងខ្ញុំនឹងអ្នកណាជួយថតខ្លះដោយបងប្អូនបានឃើញក្នុងវីដេអូនឹងអញ្ចឹងបងប្អូនឃើញអ្នកណាថតឲ្យនាងខ្ញុំដែរក្រៅពីនាងខ្ញុំម្នាក់ឯង តាមការពិតតើការថតរបស់យើងម្នាក់ម្នាក់គឺមានបច្ច័យកទេសផ្សេងផ្សេងពីគ្នាតាមការយល់ការដឹងនិងការចេះថតរបស់យើងនឹងសម្រាប់នឹងខ្ញុំគឺនឹងខ្ញុំសិក្សាស្វែងយល់ពីការថតនឹងច្រើនដែរបងប្អូននឹងខ្ញុំមើល YouTube ណាគេបង្រៀនថាតើយើងឆ្លាញ់ plong ណាយើងចូលចិត្តរបៀបមួយយើងក៏រៀនហើយធ្វើតាមអញ្ចឹងទៅ តែអត់ស្រួលទេបងប្អូនដោយសារថាវីដេអូនឹងខ្ញុំមួយមួយដូចបងប្អូនបានឃើញអញ្ចឹងมันថតប្លង់ដដាល់ដដាល់ទេគឺនឹងខ្ញុំចាប់ប្លង់ច្រើនប្លង់លើចំហៀងឆ្វេងស្ដាំក្រោមចាគឺនឹងខ្ញុំថតយកប្លង់ច្រើនមែនតើអញ្ចឹងហើយធ្វើឲ្យវីដេអូរបស់នឹងខ្ញុំនឹងគឺការថតវារៀងស្មុកស្មាញដែរបើសួរថាណាណាថតឲ្យបើនៅទេគឺនឹងខ្ញុំរាប់រងទាំងអស់នឹងខ្ញុំថតតែម្នាក់ឯងទេបងប្អូនទាំងការចាប់ប្លង់ការកាត់វីដេអូ ការធ្វើពណ៌វីដេអូគឺនឹងខ្ញុំធ្វើខ្លួនឯងទាំងអស់ប៉ុន្តែបើសិនជាការថតរੂគឺស្វាមីនឹងខ្ញុំនឹងហើយគាត់ជាអ្នកថតឲ្យណាហើយបើថាចេញទៅក្រៅអាហ្នឹងបានស្វាមីនឹងខ្ញុំគាត់ជួយថតប៉ុន្តែនឹងខ្ញុំតែងតែរៀប plong និងប្រាប់គាត់ថាត្រូវថតរបៀបម៉េចរបៀបម៉េចពីព្រោះយើងថតមានតែយើងខ្លួនឯងទេដែលដឹងថា plong ហ្នឹងយើងត្រូវចង់បានរបៀបម៉េចអញ្ចឹងហើយស្វាមីនឹងខ្ញុំគាត់អត់ដឹងពីទំនោរចិត្តរបស់នឹងខ្ញុំថាត្រូវធ្វើម៉េចទេណាអញ្ចឹងមានតែនឹងខ្ញុំទេដែលអាចប្រាប់គាត់ ເຈັນເຈ ი ຈັ່ງໃດກອດກະກັນກາເມຣາໃຫ້ເບື້ອງຕາມຢ່າງຈັ່ງນະບ້ອງບ້ານ ហើយពេលខ្លះក៏នឹងខ្ញុំប្រើជាប្រភេទកាមេរ៉ាធំទូចសម្រាប់ក្នុងការថតអត់ទៀងឯងបងប្អូនសម្រាប់នឹងខ្ញុំនឹងខ្ញុំប្រើកាមេរ៉ាច្រើនគុណសមដែរឥឡូវនេះក៏មកអានបុកស៊ីងបង្ហាញបងប្អូនដែរនឹងខ្ញុំបានទិញកាមេរ៉ាអ៊ុយ Pocket 3នេះបងប្អូន DJI ដើម្បីបង្កើននៅគេហៅថាគុណភាពវីដេអូរបស់នឹងខ្ញុំហើយក៏មកបង្ហាញពីកាមេរ៉ាមួយចំនួនដែលនឹងខ្ញុំប្រើប្រាស់នឹងក្នុងការថតវីដេអូរបស់នឹងខ្ញុំផងដែរនិយាយរួមទៅបងប្អូនមិនចាំបាច់ធ្វើដោយនឹងខ្ញុំទេដោយសារនឹងខ្ញុំវាមានបច្ចេកទេសក្នុង កំរ៉ាប្រើអីច្រើនហើយអញ្ចឹងនឹងខ្ញុំរៀនសូត្រពៀវច្រើនបន្លោះហើយនឹងខ្ញុំចេះប្រើប្រភេទកាមេរ៉ាច្រើនប្រភេទហ្នឹងណានឹងឲ្យយើងអាចធ្វើបានយ៉ាងស្ទាត់ចំណាញបើបងប្អូនអត់ចេះប្រើប្រភេទកាមេរ៉ាទេយើងប្រើតទូរសាពនឹងក៏បានដែរបងប្អូនមិនចាំបាច់ quality ខ្ពស់ពេកទេចំពោះ video យើងធ្វើបែបណាក៏ដោយក៏យើងអាចធ្វើវាបានដែរឲ្យតែយើងតាំងចិត្តហើយឧស្សាហ៍ព្យាយាមដែលនឹងខ្ញុំមកបង្ហាញពីរបោះរបរដែលនឹងខ្ញុំប្រើនេះគឺដោយសារមានបងប្អូនសួរនឹងខ្ញុំច្រើនខ្លាំងពេកតាំងពីនឹងខ្ញុំចាប់ធ្វើ video ô ឆ្នាំ2020មកម៉ែបងប្អូននឹងខ្ញុំធ្វើវីដេអូគឺឆ្នាំ2020ហ្នឹងបងប្អូនអញ្ចឹងហើយគឺមានបងប្អូនសួរនឹងខ្ញុំច្រើនតាំងពីការថតរូបសិលឹកនឹងការធ្វើវីដេអូនឹងឯងក៏តាំងតាំងតែសួរច្រឿយរឿយប៉ុន្តែនឹងខ្ញុំអត់តាន់មានពេលវេលាស្រួលបួលក្នុងការបង្ហាញរបៀបថតរបស់នឹងខ្ញុំអញ្ចឹងណាហើយក៏អត់តាន់មានពេលសម្រាប់យកកាមេរ៉ាឯងមកបង្ហាញបងប្អូនទាំងអស់អញ្ចឹងឯងដល់ពេលថ្ងៃនេះខ្ញុំជួនឲ្យនឹងខ្ញុំ unboxing កាមេរ៉ាមួយទៀតទៅក៏មកបង្ហាញបងប្អូន mong វីដេអូដូចនឹងខ្ញុំជម្រាបអញ្ចឹងគឺវាអាស្រ័យទៅលើតិចនិករបស់យើងទឹកដៃរបស់យើងហើយថាតើយើងឆ្លាញរូបភាព អូវីដេអូឬក៏ការធ្វើវីដេអូនឹងបែបណាអ្នកខ្លះភិកច្រើនគឺគាត់ធ្វើវីដេអូបែបសាមញ្ញសាមញ្ញធម្មតាធម្មតាទេបងប្អូននើយប៉ុន្តែដល់ like សម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តមើលទៅដូចថាចង់ឲ្យវីដេអូរបស់នាងខ្ញុំនោះវារៀងខុសគេបន្តិចអញ្ចឹងហៅបងនាងខ្ញុំតែងតែស្វែងរកអ្វីដែលមើលទៅវារៀងប្លែកៗអញ្ចឹងណា និយាយរួមធ្វើវីដេអូធម្មតាធម្មតាស្រួលជាងបើធ្វើវីដេអូប្រភេទដូចនឹងខ្ញុំនឹងគឺវាអញ័យអញ័យណាស់តម្រាំតែបានវីដេអូមួយមួយបញ្ហាងបងប្អូននឹងគឺអត់ស្រួលទេបងប្អូននិយាយរួមការងារអីក៏វាមិនដែរស្រួលដែរការងាររស់លុយកណ្តោយការងារធ្វើការងារផ្ទះកណ្តោយឬក៏យើងធ្វើអីកណ្តោយតាំងគួយញ៉ាំកហត់ដែរបងប្អូនអើយខ្ញុំថាឡើយដោយការងារថតវីដេអូនេះហើយការធ្វើវីដេអូនេះគឺវាเตรียมទីឲ្យយើងប្រៅទៅវេលាទាំងស្រុងទៅលើវាតែម្ដង ចំណាយទាំងអស់នេះគឺជាកម្មវិធីកាត់តវីដេអូរបស់នាងខ្ញុំដែលនាងខ្ញុំបង្ហូរនៅក្នុងកុំព្យូទ័រផងនិងក្នុងទូរស័ព្ទដៃផងកម្មវិធីទាំងអស់នេះគឺហៅថាលក្ខណៈកាត់តវីដេអូបែប professional ទាំងការឲ្យពណ៌ទាំងការកាត់ហើយក៏មានកម្មវិធី free ធម្មតាដែរកាត់ដោយតែបងប្អូនទូទៅអញ្ចឹងប៉ុន្តែដល់ឡែកនាងខ្ញុំពិសេសបន្តិចមកពីនាងខ្ញុំទិញកម្មវិធីពីរទៀតជាកម្មវិធីដែលយើងត្រូវប្រើលុយបង់ប្រចាំឆ្នាំនិងប្រចាំខែអញ្ចឹងឲ្យបងប្អូនកំប្រើដោយនាងខ្ញុំអីបើសិនជាបងប្អូនចង់ប្រើក៏ប្រើតែ ប៉ុន្តែវាស្មុកស្មាញណាស់ហើយតម្រាំបានវីដេអូមួយមួយគឺវាអត់ធម្មតាទេវាខុសធម្មតាអញ្ចឹងហើយក៏នាងខ្ញុំក្រានតៃចង់ជម្រាបបងប្អូនពីការដែលនាងខ្ញុំប្រើកម្មវិធីកាត់តនឹងឲ្យពណ៌វីដេអូរួមទាំងរបស់របរដែលនាងខ្ញុំប្រើនឹងឯងច្រើនណាស់បងប្អូនធ្វើដូចនាងខ្ញុំវាស្មុកស្មាញអញ្ចឹងហើយនេះក្រានតៃជាអ្វីដែលនាងខ្ញុំធ្វើប្រចាំថ្ងៃទេតែបើសិនជាសម្រាប់បងប្អូនវិញគឺបងប្អូនប្រើតែទូរស័ព្ទដៃនឹងក៏យើងអាចធ្វើវីដេអូបានដែរឲ្យតែយើងឧស្សាហ៍ជួយ កាន់លើការខិតខំរបស់យើងឯងបងប្អូនធ្វើវីដេអូប្រភេទធម្មតាធម្មតាគឺក៏ល្អដែរមិនថាអត់ល្អទេណាប៉ុន្តែដោយសារនឹងខ្ញុំគឺឆ្លាញ់បែបហ្នឹងអញ្ចឹងឲ្យនឹងខ្ញុំធ្វើតាមដំណោយចិត្តរបស់នឹងខ្ញុំអញ្ចឹងទៅហើយបើសួរនឹងខ្ញុំថាបងឯងប្រើកាមេរ៉ាអីឲ្យប្រកាសរាល់ថ្ងៃនឹងអត់ប្រកាសទេបងប្អូនអើយមកបង្ហាញនេះគឺមកបង្ហាញកាមេរ៉ាទាំងអស់ដែលនឹងខ្ញុំប្រើហ្មងពេលខ្លះនឹងខ្ញុំចាប់ផ្លង់នេះផ្លង់នោះពេលខ្លះត្រូវព្រើកាមេរ៉ានេះកាមេរ៉ានោះដើម្បីយកមកថតផ្លង់នេះផ្លង់ ទៅអញ្ចឹងហើយអត់មានប្រកាសថាកាមេរ៉ាណាមួយដែលនឹងខ្ញុំប្រើប្រចាំថ្ងៃតែតែដែលប្រើច្រើនជាងគេគឺទូរសុបដៃនឹងឯងបងប្អូនហើយភាគច្រើននឹងខ្ញុំប្រើកាមេរ៉ាដែរដោយបងប្អូនមិនឃើញអញ្ចឹងវីដេអូនឹងខ្ញុំគឺច្បាស់ច្បាស់ហើយមានគុណភាពទាំងសាច់វីដេអូទាំងការចាប់ប្លង់ថតអានេះគឺជាលក្ខណៈរបស់នឹងខ្ញុំណាហើយការថតរបស់យើងម្នាក់ម្នាក់វាអត់ដូចគ្នាណាបងប្អូនបើសម្រាប់នឹងខ្ញុំគឺនឹងខ្ញុំចូលចិត្តភាព ប្រណិតនៃវីដេអូអញ្ចឹងហើយគឺនឹងខ្ញុំធ្វើវាដល់លំបាកវីដេអូនឹងខ្ញុំទៅមួយមួយគឺអត់ស្រួលទេហើយក៏អត់ឆាប់ដែរអាកាមេរ៉ាថុំនេះគឺនឹងខ្ញុំប្រើសម្រាប់តែថតរុកតែបំណោះពីព្រោះបើសិនជាថតវីដេអូនឹងខ្ញុំថតម្នាក់ឯងអត់កាត់វាធ្ងន់ណាបងប្អូនអញ្ចឹងថតវីដេអូភាពច្រើនគឺនឹងខ្ញុំប្រើកាមេរ៉ាទុយទុយឬក៏ទូរស័ព្ទដៃជាដើមអញ្ចឹងទៅដោយបងប្អូនបានឃើញនៅដើមវីដេអូអញ្ចឹងនឹងខ្ញុំថតកាមេរ៉ាផងថតទូរស័ព ធ្វើវីដេអូបើសិនជាយើងຈັດផ្ចង់ពេកដូចនឹងខ្ញុំចេះគឺហត់ណាបងប្អូនអើយហត់ខ្លាំងដាបដាបខ្លួននៅដល់យប់យប់ម៉ោង2ម៉ោង3ភ្លឺអីក៏ពឹងតែកាត់វីដេអូបរាជ្យបងប្អូននឹងឥឡូវនឹងម៉ោង7 2យប់ឯណាបងប្អូនតែនឹងខ្ញុំនៅឆ្លៀតកាត់តវីដេអូនឹងបង្ហើលកិច្ចការខ្លះខ្លះដែលលត់ថត់ហើយអត់ចង់គោការងារយូរគោមកទុកដាក់ អឺវីដេអូឯងហើយហើយយើងរៀបកាត់វីដេអូឯងហើយចឹងណាអាជីពជាអ្នកធ្វើវីដេអូអត់ងាយស្រួលដូចដែលបងប្អូនបានឃើញទេនៅពេលដែលតម្រាមតបានសាច់វីដេអូមួយមួយចេញទៅហ្នឹងគឺថាប្រើរយៈពេលយូរ បងយើងកាត់កម្មវិធីធម្មតាធម្មតាគឺវាលឿនទេបងប្អូនក៏ត្រូវប្រើរយៈពេលដូចតែគ្នាតែគ្រាន់តែវាលឿនជាងនឹងខ្ញុំបងនឹងខ្ញុំត្រូវប្រើពេលវាយូរហាស់ត្រូវឲ្យពណ៌ផង់ត្រូវសេវផង់ហើយមើលកលើពណ៌នឹងវាប្លឺអត់អីអត់ចឹងណាយើងត្រូវមើលសពគ្រប់បែបយ៉ាងនិយាយរួមទៅតំមាំតบ้านជាសាច់វីដេអូមួយមួយមកផ្គុំចូលគ្នាហើយនឹងកាត់ជាសំលេងបញ្ចូលបង្ហាញបងប្អូននឹងវាអត់ស្រួល អហើយដល់បងប្អូនបានឃើញគឺគ្រាន់តែមួយជ្រុងនៃការធ្វើរបស់នាងខ្ញុំទេប៉ុន្តែធៀបផ្ទិទ្ធជាក់ស្ដែងអូយស្មុកស្មានណាបងប្អូនអើយសម្រាប់នាងខ្ញុំមួយ បងប្អូនស្ដាប់ទៅថាបើធ្វើវីដេអូប្របាកអញ្ចឹងខំធ្វើធ្វើអីអត់ទេបងប្អូនពេលដែលយើងធ្លាប់ទៅទោះបីជាការងារនឹងលំបាកក៏យើងអាចធ្វើវាបានដែរបើយើងអត់ធ្លាប់ទោះបីជាការងារនឹងស្រួលក៏យើងនៅតែអត់ចេះធ្វើដែរសំខាន់ជាងគេគឺការព្យាយាមអត់ຖមុតតស៊ូហើយនឹងបរលោកវាទៅយើងដឹងថាការងារនឹងវាបែបម៉េចការងារអីក៏ដោយវាទៀមទាឲ្យយើងអត់ຖមុត เตรียมตีឲ្យយើងតស៊ូเตรียมตีឲ្យយើងធ្វើឲ្យមានរបៀបរៀបរយនៅពេលដែលយើងធ្វើវីដេអូប្រភេទ mau បែបណាយើងក៏បានគុណភាពពីរអ្នកមើលបែបនឹងដែរ វីដេអូរបស់នាងខ្ញុំមួយមួយនិយាយក៏អត់ជន់សម្លេងគ្នាដែរនិយាយរួមក្នុងការកាត់វីដេអូក៏ដូចគ្នាអត់ចេះតែកាត់កាត់អត់ចេះតែបញ្ចូលបញ្ចូលឲ្យទៅបានរួយរួយទេបងប្អូននាងខ្ញុំហត់សុខចិត្តសម្រាកសិនអត់ធ្វើការទាំងညហត់បាក់កម្លាំងទេអញ្ចឹងវិញធ្វើឲ្យយើងនឹងធ្វើការងារអត់ល្អសម្រាប់នាងខ្ញុំគឺចិត្តខ្ចង់ណាស់ចំពោះការងារធ្វើវីដេអូនេះ ឥឡូវនឹងខ្ញុំថតកាមេរ៉ាចិត្ត71 1បង្ហាញលេខឲ្យបងប្អូនបានឃើញថានឹងខ្ញុំប្រើប្រាស់កាមេរ៉ាអីអានេះជាកាមេរ៉ា Nikon ថតរូបស្លឹកនឹងឯងតែបងប្អូនតែងតែចំណាំឃើញថារូបភាពនឹងខ្ញុំច្បាស់ច្បាស់បងប្អូនសួរថាប្រើកាមេរ៉ាអីគឺអាធំហ្នឹងហើយអាទូចទូចនេះគឺនឹងខ្ញុំប្រើសម្រាប់នៅក្នុងការថតវីដេអូ vlog អីចឹងណាដោយសារកាមេរ៉ាហ្នឹងវាទូចទូចឲ្យមានដងចុចអញ្ចឹងយើងងាយស្រួលនៅក្នុងការថតវីដេអូដែរ កន្លងមកគឺមានបងប្អូនខមិនផងឆាតមកសួរអ្នកខ្ញុំផងអូយសួរច្រើនកកកណាស់ប៉ុន្តែអ្នកខ្ញុំមិនដែលមានពេលឆ្លើយតបទៅកាន់បងប្អូនទេសមកាជស្រ័យផងដោយសារការងាររវល់ពេកអ៊ីចឹងម៉ងបងប្អូនអើយមិនមែនធ្វើតែមួយមុខរាល់ថ្ងៃវាលើសពី100មុខអញ្ចឹងហើយធ្វើឲ្យអ្នកខ្ញុំរវល់ដកឃ្លាសឹងថាมันបានសម្រាក់ស្រួលបួលហើយអានេះក៏ជាការងាររបស់អ្នកខ្ញុំមួយដែរដោយសារអ្នកខ្ញុំជាអ្នកធ្វើវីដេអូអញ្ចឹងអ្នកខ្ញុំរវល់តែនឹងការងារធ្វើវីដេអូនឹងឯងបងប្អូន ពេលដែលនៅផ្ទះគឺនាងខ្ញុំថតតែម្នាក់ឯងទេស្វាមីអត់បានជួយទេដើសាអីគឺគាត់អត់ដឹងចិត្តយើងថាយើងត្រូវចង់បានបែបម៉េចចាប់ផ្ល렁ម៉េចអញ្ចឹងណាអញ្ចឹងហើយនាងខ្ញុំអត់ប្រើគាត់ទេខ្លាចនត្រូវចិត្តខឹងអញ្ចឹងហើយធ្វើទៅខ្លួនឯងនឹងឯងបងប្អូនអើយ តែដូចជម្រាបបងប្អូនអញ្ចឹងនៅពេលដែលចេញតារលេងនៅខាងក្រៅឬក៏ទៅណាមកណាអីគឺភិកច្រើននឹងខ្ញុំឲ្យស្វាមីគាត់ជួយថតបើមិនអញ្ចឹងទេនឹងខ្ញុំដាក់បិឆោកាមេរ៉ាឬក៏ទូរស័ព្ទនឹងបិឆោចោលទៅយើងថតខ្លួនឯងអញ្ចឹងទៅងាយការថតរបស់នឹងខ្ញុំគឺបែបនឹងឯងភិកច្រើននឹងខ្ញុំថតម្នាក់ឯងនឹងឯងបងប្អូនអើយអ្នកធ្វើមិនដូចអ្នកមើល ពេលខ្លះបងប្អូនឃើញថាវីដេអូរបស់នាងខ្ញុំបែបសាមញ្ញទេហើយធម្មតាធម្មតាទេប៉ុន្តែពេលដែលនាងខ្ញុំជแนะធ្វើនេះវាអត់ធម្មតាទេបងប្អូនយើងផលិតវីដេអូឬយើងបើកផលិតកម្មមួយអញ្ចឹងណាដឹកនាំរឿងខ្លួនឯងសម្តែងខ្លួនឯងតសេស្គ្រីបខ្លួនឯងហើយបញ្ចូលសម្លេងខ្លួនឯងថតខ្លួនឯងទៀតបងប្អូនគឺរវល់ខ្លាំងមែនតើខុសពីគេបើកផលិតកម្មមែនតើគឺមានតួផ្សេងអ្នកដឹកនាំផ្សេងអ្នកថតផ្សេងហើយនឹងអ្នកតសេផ្សេង គ្រិបឯផ្សេងអញ្ចឹងណាប៉ុន្តែដោយឡែកនឹងខ្ញុំវិញគឺម្នាក់ឯងមកចាប់អញ្ចឹងមើលហើយបាននឹងខ្ញុំរវល់ខ្លាំងមែនត ேன் មួយថ្ងៃមួយថ្ងៃណាមួយការងារផ្ទះបាយទឹកចាកូនចៅប្តីផ្ទះសបែងអញ្ចឹងទៅហើយណាមួយវិញទៀតរត់ទៅថតផងអីផងអូយបងប្អូនអើយពេលខ្លះវីដេអូខ្លះមិនថតមួយថ្ងៃនឹងហើយថតពីរបីថ្ងៃបានហើយក៏មានដែរតុមរំទៅកាត់ plong មួយមួយបញ្ចូលគ្នាហើយអញ្ចឹងណា ហើយពេលខ្លះនឹងខ្ញុំក៏បញ្ចូលសម្លេងតាមទូរសាពអញ្ចឹងទៅហើយពេលខ្លះទៀតក៏កាត់នៅក្នុងកុំព្យូទ័ររបស់នឹងខ្ញុំអញ្ចឹងទៅ ការងាររបស់នឹងខ្ញុំគឺស្មុកស្មាញណាស់បងប្អូនអញ្ចឹងមិនថាបងចង់ធ្វើដោយនឹងខ្ញុំហ្មងគឺថាអត់បានទេដោយសារថាគុណភាពមួយមួយគឺអាស្រ័យទៅលើកម្លាំងយើងធ្វើយើងប្រឹងបែបណាគុណភាពវីដេអូរបស់យើងគឺបានទៅតាមនឹងដែរបងប្អូនអើយនិយាយទៅអាជីពជាអ្នកធ្វើវីដេអូដូចជ្រាបបងប្អូនអញ្ចឹងវាអត់ស្រួលទេហើយគំលឺគេនិយាយថាអូធ្វើទៅអ៊ីចឹងចោលអីគឺថាបងប្អូនរៀនសិក្សាពីវាសិនបើយើងចង់បានអ្នកមើលច្ប란ហើយយើងចង់បានគុណភាពនៃការផលិតវីដេអូ តួតតែយើងនឹងគឺរៀនសូត្រពីវាចរើនសិក្សាហើយក៏ស្វែងយល់ក្នុងអនុវត្តផងដែរមិនមែនចេះតែឃើញគេធ្វើយើងរត់ទៅធ្វើដែរទេណាបងប្អូនគ្រប់យ៉ាងគឺវាเตรียมទីឲ្យយើងមានពេលវេលាស្រួលបួលហើយក្នុងការខំប្រឹងប្រែងព្យាយាមរបស់យើងទៀតបានវិជោគជ័យមិនប្រកាសថាយើងថត់ៗទៅនឹងចេះតែមានអ្នកមើលទៅអត់ទេតើតែមានគុណភាពមានប្រយោជន៍ដល់អ្នកមើលដែរបើអ្នកមើលនឹងនាំគ្នាមកមើលយើងណាបងប្អូនមិនមែនសុកៗជាងចេះតែថត់បង្ហោះថត់បង្ហោះទៅមានអ្នកមើលគូកែកទៅអត់ទេគ្រប់យ៉ាង គឺវាត្រូវឲ្យយើងប្រើពេលវេលាដូចជម្រាបចឹងហើយវាត្រូវឲ្យយើងប្រឹងខ្លាំងមែនតើបើសិនជាចង់ឲ្យការងារល្អតើយើងប្រឹងឲ្យល្អដូចគ្នាដែរបងប្អូនអានេះនឹងខ្ញុំយុបนานណីអើយម៉ង2ម៉ង3អើយនៅធ្វើការងាររបស់នឹងខ្ញុំនឹងឯងនឹងខ្ញុំកាត់វីដេអូតាមកុំព្យូទ័រដែរចឹងណាសាវផងអង្គុយឲ្យពណ៌ផងអីផងចឹងទៅ អោយទៅពេលចេញទៅថតនៅខាងក្រៅម្ដងម្ដងអូយស្ពាយលងឆែកខ្លួនអស់ហើយបងប្អូននៅកាមេរ៉ាថុំកាមេរ៉ាទូចដ្រូនស្អីស្អីនឹងដាក់ទៅអស់ហើយនិយាយទៅស្ពਿੰងស្ពងពេញនឹង ដូចប្លង់ថតមួយនេះអញ្ចឹងឧទាហរណ៍ងាយងាយគឺនឹងខ្ញុំរត់ទៅបិទទៅបើកកាមេរ៉ាថតចុះថតឡើងតែឯងនឹងឯងបងប្អូនអើយពេលរបស់បងប្អូនបានឃើញវីដេអូនេះខ្ញុំកាត់ហើយហើយស្អាតស្អាតហើយអស់ហ្នឹងគឺមើលទៅដូចថាមានអ្នកថតឲ្យអញ្ចឹងប៉ុន្តែធាតុពិតអត់ទេបងប្អូនអើយជុងការរត់ទៅអាចជើងកាមេរ៉ានឹងដួលបោកដៃបោកជើងខ្លួនឯងទៅទៀតក៏មានវាមិនស្រួលទេណាបងប្អូនអាយើងថតតែឯងនឹងខ្វែងដៃខ្វែងជើងណាស់ ដងไงបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងហ៎បើមានការខុសទាស់ឆ្គងអីសូមអភ័យទោសផងណាអរគុណច្រើនជម្រាបលា